សួស្តីអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះយើងមកបន្តសិក្សាលំហាត់លីមីតទាំងអស់គ្នាទៀតបាទអញ្ចឹងយើងមើលលំហាត់ទាំងអស់គ្នាគឺគេឲ្យគណនាលីមីតហាសខាត់រ៉ូសូននៃឬការ៉េនៃ x ដកហាសដកនឹងឬការ៉េនៃ x នៅលើហាសអញ្ចឹងមុននឹងចាប់ដើមធ្វើការគណនាគឺយើងត្រូវចំនួនតម្លៃនៃហាសកាត់ចិតចូលត្រង់ហាសបាទអញ្ចឹងនៅពេលដែលយើងចំនួនទៅហាសនេះគឺ0អញ្ចឹងនឹងសល់ឬការ៉េនៃ x ដកឬការ៉េនៃ x គឺ0បាទពីយកហើយពីបែងគឺ0អញ្ចឹងវាមានរៀងមិនកំណត់បាទរៀងមិនកំណត់0លើ0បាទនៅពេលដែលយើងបាទឃើញលីមីតតម្រង0លើ0ហើយមានលក្ខណៈបែបហ្នឹងគឺយើងត្រូវនេះបំបត្តិរ៉ាឌីកាល់នៃភាគពីយកសិនបាទអញ្ចឹងយើងត្រូវគន់នឹងកន្សោមកន្សោមឆ្លាស់បាទកាលណាវាមានរាណិកាជាឬការ៉េបែបហ្នឹងអញ្ចឹងយើងអាចសរសេរមកគឺស្មើនឹងលីមីត50កាត់ចិត0អញ្ចឹងកន្សោមឆ្លាស់របស់វាគឺរ៉េការ៉េនេះ x ដក50ទៅដូចថាកន្លែងនេះគឺជាសញ្ញាដកអញ្ចឹងកន្សោមឆ្លាស់របស់វាគឺសញ្ញាបូកអញ្ចឹងយើងបានលីមីត50កាត់រ៉ូ0នៃឬការ៉េនេះ x ដកនឹង50ទៅជាបូកឬការ៉េហើយសំទោសយើងអាចសរសេរកន្សោមឆ្លាស់មកមុនក៏បានដែរបាទអញ្ចឹងយើងសេះដើមខាងដើមមកវិញគឺ x ដក50ដកនឹងឬការ៉េនេះ x បាទចែកឲ្យយើងគូបន្ទាត់ឲ្យត្រង់ណាភាសាតែមើលបាទយើងអាចគូបន្ទាត់ឲ្យត្រង់មកនៅលើ50អញ្ចឹងយើងត្រូវគុណនឹងពីបែងគឺត្រូវគុណនឹង x ដក50បូកនឹងឬការ៉េនៃ x ដែរបាទអញ្ចឹងទៅពេលដែលយើងសម្រួលអាពីនេះទៅគឺយើងដូចដើមវិញបាទគឺដូចដើមវិញអញ្ចឹងយើងអាចស្មើទៅទៀតស្មើនឹងលីមីត50កាត់ចិត0អញ្ចឹងកតាពីកតាខាងលើគឺចូលរូបមុន a បូក b កតា a ដក b គឺស្មើនឹង a ការ៉េដក b ការ៉េដែល a ពីនេះគឺឬការ៉េនៃ x ដក50ហើយ b របស់យើងគឺឬការ៉េនៃ x អញ្ចឹងយើងបាន a លើកជាការ៉េនៅពេលលើកជាការ៉េគឺយើងអាចបញ្ចេញ x ដក50ពីរ៉ាឌីកាល់បានអញ្ចឹងសល់ x ដក50បាទបន្ទាប់មកដកនឹងឬការ៉េនៃ x នេះលើកជាការ៉េអញ្ចឹងអាចបញ្ចេញ x ពីរ៉ាឌីកាល់បាននៅសល់x បាទចែកឲ្យចែកឲ្យគេ50កតាឲ្យឬការ៉េនៃ x ដក50បូកនឹងឬការ៉េនៃ x អញ្ចឹង x ដក x នេះគឺអស់នៅសល់ដក50បានសល់ស្មើនឹងលីមីត50កាត់ចិត0នៃដក50នៅលើ50កតាឲ្យឬការ៉េនៃ x ដក50បូកនឹងឬការ៉េនៃ x អញ្ចឹង50និង50នេះគឺយើងអាចសម្រួលគ្នាបានបាទអញ្ចឹងសល់បាទលីមីត50កាត់រ៉ូ0នៃដក1នៅលើឬការ៉េនៃ x ដក50បូកនឹងឬការ៉េនៃ x អញ្ចឹងយើងចាប់ដើមចំនួន50ស្មើ0ចូលត្រង់50នេះមកអញ្ចឹងយើងស្មើនឹងបាទដក1នៅលើឬការ៉េនៃ x
បាទដោយសារតែ half មក0បូកនឹងឬក៏ដែរនេះ x ស្មើនឹងដក1នៅលើ2ឬក៏ដែរនេះ x ឬក៏ស្មើនឹងដកឬក៏ដែរនេះ x នៅលើ2 2x បាទអញ្ចឹងយើងសន្និដ្ឋានចម្លើយមកដូចនេះ limit half ខិតជិត0នៃឬក៏ដែរនេះ x ដក half ដកនឹងឬក៏ដែរនេះ x នៅលើ half គឺស្មើនឹងដកឬក៏ដែរនេះ x នៅលើ 2x បាទនេះគឺជាដំណោះស្រាយនៃលំហាត់ limit មួយនេះពីចុងក្រោយខ្ញុំបាទសូមអធិស្ឋាននៅរកកំហុសខុសឆ្គងក៏ដូចជាសំឡេងរំខានផ្សេងៗដែរសូមអរគុណសូមជម្រាបលា